ងចាសាច់ក្តីក្លំសាក្លងក្លៀវែងខ្លីជូនស្រីម្ចាស់ចិត្តស្នេហាគឺរូបស្រីដែរបងត្រូវការសំសាមប្រំព្រំចិន្តាផ្សំឬសង្ខាបើអាណិតបងបងថ្លែងចេញពីបេះដូងចិត្តនេះរូបគ្មាននួនឡងមួមងលូថ្ងៃមរណាបើសិនអូនគ្មានចិត្តមេតាគ្មានចិត្តដឹងទៀនស្នេហាបងរួឈឺផ្សាសោកកាសអ្នកអើយចិត្តជំពាក់មេត្រីលឿនស្នេហ៍ឆាប់ឆេងមិនងាយរលាក់អស់ចិត្តភាក់ក្តីអត់ជាប់ដិតយោគ្រូស្រីទុកជាសក្ខីក្តីស្នេហ៍អមតៈបានកិច្ចការនេះឯងកុំជឿឆ្អើលទុកឲ្យប៉ាជាអ្នកដោះស្រាយប៉ុន្តែបើប្តីរបស់ឯងឡប់ពេញពូឯងគិតត្រូវតែណែនាំគេផងកុំឲ្យគេមកកោះរឿងទៀតខ្ញុំដឹងហើយលោកប៉ាលោកអគ្គនាយកឲ្យទីអីគេមកជួបនឹងខ្ញុំក្នុងការិយាល័យរបស់ខ្ញុំថោចចាំមកខុសទេការនោះស៊ីជុនដឹកជញ្ជូនរបស់យ៉ាងមានតម្លៃរបស់អ្នកនាងខុងទី2ចូលមកក្នុងឃ្លាំងសម្ងាត់នេះណាឃ្លាំងសម្ងាត់ពិតមែនហើយការនោះអ្នកនាងខុងគឺបានយករបស់មានតម្លៃទាំងប្រមាណប្រមូលចូលមកក្នុងទីនេះបញ្ជូនទៅតៃវ៉ាន់ប៉ុន្តែពេលវេលាវាគៀបពេកម្ល៉េះហើយនៅក្បែរព្រលានយន្តហោះបានរៀបចំឃ្លាំងសម្ងាត់មួយយករបស់មានតម្លៃបញ្ជូនមកម្ដងហើយម្ដងទៀតនៅពេលដែលឡើងយន្តហោះទៅក៏ជញ្ជូនរបស់ទាំងនេះទៅតៃវ៉ាន់ត្រូវសម្បត្តិរបស់អ្នកនាងខុងទី2ច្រើនណាស់តើនោះនេះគឺជាមួយចំណែកតូចរបស់នាងខុងទេដែលបញ្ជូនទៅតៃវ៉ាន់មិនទាន់អូលោកកានយូពិចារណាយ៉ាងម៉េចទៅហើយឯណាកិច្ចព្រមព្រៀងលោកបានន័យថាម៉េចគឺចង់និយាយថាឯងពេលនេះមិនមែនជាសមាជិកក្រុមហ៊ុនឡុងស៊ីងទៀតទេពីពេលនេះតទៅឯងគ្មានពាក់ព័ន្ធអីជាមួយនឹងក្រុមហ៊ុនឡុងស៊ីងតទៅទៀតឡើយ
លោកអគ្គនាយកផាងអ៊ីនធានលោកប្រហែលជាភ្លេចទៀតដឹងកូនស្រីលោកនិងកូនប្រសាលោកនិយាយតាមទូរស័ព្ទយើងថតទូរួចទៅហើយបើយើងប្រគល់ឲ្យទៅពួកអ្នកកាសែតនោះប្រាប់ឯងទៅទីញអីឯងចង់ប្រើល្បិចកលរកស៊ីយើងមិនខ្វល់នោះទេប៉ុន្តែបើសិនជាឯងចង់ធ្វើឲ្យប៉ះពាល់ដល់គ្រួសាររបស់យើងយើងផាងអ៊ីនធាននេះទោះជាលះបង់ទ្រព្យសម្បត្តិអាយុជីវិតក៏យើងមិនអត់អោនឲ្យឯងដែលជាមនុស្សអាក្រក់នេះដែរបានប៉ៃធាននិយាយស្រួលបួនមិនព្រមស្ដាប់ទេហ៎លោកចាំមើលទីផុតតៃណាហើយថោកទីបអាក្រក់នេះសត្វតៃជារបស់ដែរលោកតាទុកមែនទីណាបាពួកអាយហ៊ានប៉ះពាល់ឯបាននៅទីនេះលោកតាទៅឆ្លងកាត់សពរបស់យើងសិនស្មានតែយើងមិនហ៊ានណាឈប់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 អឺឡំចិនសៀយឲ្យដឹងថាទីញអ៊ីនាំគ្នានាំអ្នកកសានមកទីនេះគេថាក្រុមហ៊ុនឡុងស៊ីងចង់ដណ្ដើមវត្ថុបរាណជាតិណាឃើញទីនេះយ៉ាម៉ាគេយ៉ាងម៉េចទៅបើអ្នកកសែនមកពួកយើងណែហាតើយើងហ៎ថ្ងៃនេះត្រឹមនឹងចុះតើយើងបានណែខ្ញុំទេឲ្យសៀយយិះសិនណាណែអូប្រហែលជាមានសេវាហើយសេជាយ៉ាងម៉េចហើយມັນក៏ស្មន់នេះហើយទៅតែមកខ្ញុំអរំសងស្លាប់ទៅហើយប្រាប់បងមកតើមានអីកើតឡើងទៅទីងអីលឺស្ដាប់ទូរស័ព្ទយើងគេថតចម្លងការសន្ទនារបស់យើងគេមិនដឹងគេស្មានថាយើងនឹងនៅក្នុងក្រុមហ៊ុនឡុងស៊ីងជិះយកវត្ថុបរាណជាតិអើគេយកគ្រឿងនេះមកកម្រាមខ្ញុំនឹងលោកប៉ាទៀនទៀងយកដៃនៅតំបន់ប៉ៃសឺប្រកុលកាំងងារសាំងសាំងឲ្យតែគេធ្វើលោកប៉ាមិនព្រមគេថាគេនឹងយកអ្វីដែលគេថតចម្លងនោះឲ្យទៅអ្នកសាព័ត៌មានហើយព្រមទាំងនាំពួកគេមកសភានការដ្ឋានទៀតអឺសេជាកុំភ័យអីទុកឲ្យបងដោះស្រាយចុះហ៎ហឹមហើយមើលមុខខ្ញុំធ្វើអីនឹងអើសុំលោកអ៊ំជួយដោះស្រាយផងមើលអឺ
អ្នកកសាទាំងឡាយម្នាក់នេះគឺប្រេរបស់អ្នកស្រីនាយកក្រុមហ៊ុនឡុងសេងឈ្មោះឡាពីហ្វូគេជាមនុស្សដែលជីកយកវត្ថុបរានជាតិដោយលួចលាក់តែម្ដងនេះមិនអ្នកកសាទាំងឡាយស្វាគមន៍ការពិតខ្ញុំក៏មិនចង់ឲ្យដំណឹងទៅអ្នកទាំងអស់គ្នាឆាប់រហ័សយ៉ាងចឹងដែរតែបើសិនជាអ្នកទាំងអស់គ្នាមកដល់ហើយខ្ញុំនាំអ្នកទាំងអស់គ្នាទៅទស្សនកិច្ចបន្តិចណាមើលចុះនោះគឺជាកន្លែងរក្សាវត្ថុបរានជាតិពួកគេជាអ្នករកឃើញណាមែនពេលដែលយើងកំពុងតែដំណើរការសាងសង់ការដ្ឋានក៏រកឃើញវត្ថុបរានមួយចំនួនហើយនេះហើយសូមទាំងអស់គ្នាកុំបារម្ភខ្ញុំបានរក្សាយ៉ាងស្រួលបួលទុកជូនហើយខ្ញុំបានជួយបុគ្គលិកជើងចាស់ផ្នែកវត្ថុបរានដែលចូលនិវត្តន៍មកចូលរួមមកក្រុមហ៊ុនឡុងសេងរកឃើញវត្ថុបរានហេតុអីបានទេមនរេការតែផ្នែករដ្ឋបាលហើយបានជួយអញ្ជើញអ្នកចូលនិវត្តន៍ផ្នែកវត្ថុបរានមកពិនិត្យទៅវិញក្នុងនេះមានបញ្ហាអីតាមមែនដែរទេលោកនាយទៅអ្នកណាថាអ្នកណាថាពួកយើងអត់បានរាយការណ៍ដល់រដ្ឋាភិបាលហ៎ហ៎លោកតនតើចេះចេញតែនេះសារបន្ទាន់ណាមិត្តអ្នកកសាទាំងឡាយសូមជួយមើលចុះឯកសារចេញពីមន្ទីរវត្ថុបុរាណក្រុងឆុងឈិញឥឡូវបានជាមកដល់ហើយសូមជួយចូលទស្សនកិច្ចជាមួយនឹងខ្ញុំណាទៅយើងមិនមែនដូចជាលោកនិយាយទេសួស្តីមិត្តជាទីមេត្រីយើងកំពុងតែផ្សព្វផ្សាយព័ត៌មាននៅតំបន់ប៉ៃស៊ឺក្រុងឆុងឈិញដល់ផ្ទាល់ទីនេះគឺការដ្ឋានក្រុមហ៊ុនឡុងសិញក្រុមហ៊ុននេះបានរកឃើញឃ្លាំងមាសឃ្លាំងប្រាក់ដោយបន្សល់ទុកមុនតំបន់នេះបានរំដោះរយៈពេល2ម៉ោងក្នុងកម្មវិធីពួកយើងនឹងផ្សព្វផ្សាយនឹងតាមដានសាច់រឿងតទៅទៀតបន្តមកក្រុមហ៊ុនឡុងសិញនឹងបន្ថែមកម្លាំងដើម្បីថែរក្សាវត្ថុបុរាណជាតិទាំងអស់នេះហើយព្រមទាំងសហការជាមួយនឹងមន្ទីរវត្ថុបុរាណជាតិយ៉ាងសកម្មទៀតផងណាសូមអរគុណអ្នកទាំងអស់គ្នាពេញហ្វូកិច្ចការនេះឯងធ្វើបានល្អណាស់អស្ចារ្យអឺណែល្អមកលោកតន់សូមអរគុណអ្នកទាំងពីរដែលបានដោះស្រាយបញ្ហានេះខ្ញុំមិនភ្លេចគុណដល់អ្នកទាំងពីរទេថ្ងៃក្រោយប្រកាសជាសងគុណដល់អ្នកទាំងពីរវិញខ្ញុំមានកិច្ចការរមូលខ្ញុំនេះសិនហើយថ្ងៃក្រោយសូមជួបគ្នាទៀតណាបាយថ្ងៃនេះគាត់ទៅអរគុណលោកហើយណាហើយមិនក៏ស្រាប់តែនឹកឃើញដល់ខ្ញុំខ្ញុំតែងតែនឹកដល់លោកជានិច្ចណាយើងក៏ប្រហែលតាក់តងគ្នាណាហេតុអីបានជានឹកដល់ខ្ញុំទៅវិញមិនក៏និយាយអញ្ចឹងថ្ងៃនេះពិតជាមានសំណាងល្អសំណាងល្អរឿងឯងនេះលោកបានមើលឃើញអ្វីខ្លះទៅអត់ដឹងដែរកំណប់របស់អ្នកនាងខុងទី2អាប៉ិនមែនហើយត្រូវហើយហើយតើពួកលោកជាតិណាខ្លះទៅហ្នឹងហើយថ្ងៃណាមួយខ្ញុំនឹងជម្រាបលោកណាហាចឹងចំទៅរាយការទៅដល់មន្ទីរជម្រាបសិនហើយបាទសូមជឿជឿជឿហើយបងអាណាស៊ីមីនអូស៊ីមីននឹងធានប៉ាងចេញទៅបាត់ហើយម៉ា
មែនទេអត់មែនពួកខ្ញុំមកវិញហើយអូមកវិញហើយស៊ីមានមកវិញហើយនាងមិនអីទេម៉េចបានឃើញអ្នកម៉ាក់ស្អាតមកជាមួយនាងយ៉ាងចឹងនោះមិនមែនអ្នកម៉ាក់ស្អាតតាមពួកយើងទេគឺអ៊ូជីងប៉ះមនុស្សចង្រៃនោះតាមរកពួកយើងខ្ញុំឆ្ងល់ណាស់ហើយដើម្បីបានជាអ្នកទាំងអស់គ្នាយកចិត្តទុកដាក់ជាមួយនឹងសៀមមានមិនយកចិត្តទុកដាក់នឹងខ្ញុំចឹងបានប្រច័នអីចិត្តអាក្រក់ការពិតគឺចឹងណាស់ថ្ងៃនេះខ្ញុំស្ពាយប្រំនេះមួយថ្ងៃទៅហើយរត់ចុះរត់ឡើងគេចមុខគេចក្រោយណាគឺត្រូវគេចពីអ៊ូជីងប៉ះនោះផងខ្ញុំហត់ណាស់ហត់ដែរទៅចាក់ទឹកផឹកទៅចាក់ឲ្យពួកយើងផងណាអាចឆាប់ឡើងទៅអេស៊ីមីនស៊ីមីនធានប៉ាំងជាមនុស្សរបស់អ្នកម៉ាស្អាតខ្ញុំត្រូវតែប្រាប់នាងនាងប្រកាសជាឆ្ងល់ប៉ុន្តែទោះជាយ៉ាងណាប្រសាជាងមិនដឹងដែរទីអ៊ីជាអ្នកនាយធានប៉ាំងពីដើមមកគឺចំនួនរបស់អ្នកម៉ាស្អាតគេនៅចិត្តនាងគឺមានគោលបំណងរបស់គេរឿងនេះយើងជឿប្រសាជាមិនជឿណាចាំមើលទៀតទៅណាស់ស៊ីមីនសភាពការថ្ងៃនេះលោកក៏ដឹងដែរប្រអប់គឺនៅក្នុងដៃរបស់ខ្ញុំលោកមិនចាំបាច់បារម្ភទៀតទេនៅពេលដែលពួកយើងវែកញែករកការពិតឃើញខ្ញុំនឹងប្រាំលោកឬមួយក៏លោកមិនជឿខ្ញុំទេអត់ទេបើមិនខ្ញុំមិនជឿទេគឺខ្ញុំមិនជឿមនុស្សនៅក្បែរខ្លួនរបស់លោកតែម្ដងមនុស្សក្បែរខ្លួនខ្ញុំហ៎អ្នកណាគេទៅនៅក្បែរខ្លួនរបស់លោកគឺសុទ្ធតែជាខ្លាដែលលាក់ខ្លួនសំបីតែក្មេងស្រីម្នាក់ក៏មិនធម្មតាដែរនោះគឺបានន័យថាម៉េចពួកយើងសហការគ្នាទៅហើយខ្ញុំដឹងរឿងក៏គួរតែខ្ញុំប្រាប់លោកឲ្យបានដឹងដែរណាម៉ាមានផែនការទៀតទេតាមធានប៉ាំងឥឡូវនេះយើងសុំប្រកាសអញត្រូវបញ្ឈប់ពីក្រុមយើងហើយអញមិនមែនជាសមាជិករបស់ក្រុមយើងទៀតទេអ្នកម៉ាតើមានរឿងស្អីគ្នាហ្នឹងកុំអាខឹងអីបើទោះចង់កាត់ទោសប្រហារជីវិតក៏ត្រូវតែមានទោសជាអ្វីដែរខ្ញុំខុសអីតោះអញអត់ខុសអញអត់ខុសអីទេគឺយើងខុសខុសត្រង់យើងទុកចិត្តជឿជាក់លើអញពេកខុសត្រង់
ជាងមិនគួរឲ្យអញលុបដៃនៅក្នុងរឿងនេះមិនគួរឲ្យអញនឹងចិត្តស្រីមកពីតៃវ៉ាន់ទីអ្នកម៉ាក់នៅផ្ទះទីនឹងខ្ញុំទៅជុំអ្នកម៉ាក់ណាចោលម៉ាស៊ីនស្មានមែនទេនាងគឺជាអ្នកខ្លាញ់ខ្លាយនោះគឺគ្រាន់តែជាមូលហេតុដែលយើងមិនចង់ឲ្យគេដឹងពាក្យចាស់ថាមិនខ្លាចគ្រោះថ្នាក់ពីមុខតែខ្លាចល្បិចពីក្រោយខ្ញុំឃើញលោកចេះតែស្វែងរកកំណប់គឺគ្រាន់តែជារឿងសប្បាយតែប៉ុណ្ណោះហេតុអីបានជាលោកទៅលូកលាន់ជាមួយនឹងអ្នកទាំងអស់នោះគឺធ្វើឲ្យលោកមានគ្រោះថ្នាក់ដោយខ្លួនឯងបើសិនជាថាលោកសហការជាមួយនឹងខ្ញុំប្រហែលជាប្រសើរជាងលិខិតសម្គាល់ខ្លួនតូចមួយនឹងធ្វើឲ្យពួកឯងនឹងបែកបាក់គ្នាជាមិនខាននោះទេហើយម៉ែហ្នឹងហ៎អូយលោកតាលោកតាបានបន្សល់ទុកអ្វីខ្លះនៅឆុងឈីលោកតាជាមនុស្សយ៉ាងណាពួកយើងកន្លងមកជួបលោកគ្រូប៉ែនលោកអាចារ្យអ្នកបាក់កប៉ាល់ព្រមទាំងលោកតារបស់វិជឺអ្នកណាក៏គិតនិយាយថាលោកតារបស់នាងគឺជាមនុស្សចិត្តល្អដើម្បីជាតិដើម្បីរាសឯចំណែកអ៊ូពិនឈិននោះគឺជាមនុស្សចង្រៃចិត្តបំផុតគ្រាន់តែថាឲ្យលោកតារបស់នាងពាក់អក្រក់ពីមិនមិននាងក៏ចាប់ផ្ដើមសង្ស័យលើគាត់ទៅហើយតែមិននេះប៉ុន្តែលោកតាធ្លាប់ជួយមនុស្សជាច្រើនហេតុនេះហើយលោកតាគួរតែជាមនុស្សល្អនាងជាអ្នកនិយាយថាជួយសម្រាប់ក្តីប្រាថ្នារបស់លោកតានាងនាងជាអ្នកនិយាយតែយកប្រាក់ពីលោកប៉ាចៅកៅអ្នកណាដឹងថាពាក្យណាជាទីពិតទៅឬនៅខាងមុខយើងធ្វើចិត្តបានសម្រាប់តែហើយវាគួរតែបើកប្រាក់យ៉ាងណានាងក៏គួរតែដឹងហើយឥឡូវនេះពួកយើងគឺអាចដកខ្លួនបានហើយតើបន្ទាប់មកនាងហើយនឹងសៀវកៅគឺគ្រប់គ្រាន់ពេកហើយមែនទេហើយផលអ្វីក៏បានដែររកប្រាក់គឺជារឿងរបស់នាង
នាងចង់ប្រាប់ខ្ញុំថាមិនមែនព្រោះតាគឺព្រោះតែអ្វីទៅចំណែកគាត់តាគាត់ជាមនុស្សល្អឬក៏ជាមនុស្សអាក្រក់បងធានបាំងបងធានបាំងខ្ញុំប្រាប់នាងហើយតាពេលដែលនាងត្រូវការខ្ញុំខ្ញុំនឹងចេញមកមកខ្ញុំនាំនាងចេញពីនេះព្រមណាចាំជុំมันគួរជាមនុស្សអាក្រក់ទីខ្ញុំគ្រាន់តែសង្ឃឹមថាលបាញ់ចម្លែងនេះបញ្ចប់ឲ្យបានឆាប់តែប៉ុណ្ណោះយ៉ាងម៉េចណាខ្ញុំមិនចង់ឃើញនាងមិនចង់ឃើញនាងមានរបួសអ្វីតោះទៅទៀតឡើយណាខ្ញុំគួរតែជឿលោកតាជឿគាត់ជឿទាំងខ្លួនឯងតាមែនទីអីយ៉ាអូយខ្ញុំភ័យចង់ស្លាប់ហើយអឺអើលោកអ៊ំតរោអ៊ូពេញឈានអីគេថាម៉េចគេថាម៉េចទៅហ៎មានអីទេហេហៃតើឯងមានអ្វីកើតឡើងមែនទេនឹងគ្មានបញ្ហាទេតែខ្ញុំមិនយល់សោះកិច្ចការចិត្តបានសម្រេចកិច្ចការចិត្តដល់ទីបញ្ចប់ហេតុអីក្នុងចំណោមពួកយើង4នាក់មានបញ្ហាអញ្ចឹងនោះមានបញ្ហាអីអ្នកបង្កប់ដែលណាគេទៅគឺធានប៉ាងធានប៉ាងអាមនុស្សអាក្រក់មិនក៏សង្ស័យទៅលើធានប៉ាងទៅវិញហ៎រឿងអីមិនសង្ស័យលោកអ៊ំចាំទៅមើលចុះផតាំងនៅទីនេះណាលោកអ៊ំមើលមើលឃើញទេនេះហេលោកអ៊ំឃើញទេដល់ដំណាក់កាលនេះទៅហើយលោកអ៊ំនិយាយមួយម៉ាត់ទៅមើលពួកយើងមិនគួរណាចាត់ទុករូបថតមួយយល់ថាគេគឺជាមនុស្សអាក្រក់ទេមិនក៏ស្មើលើរូបថតមួយប៉ុណ្ណោះគឺខ្ញុំជាអ្នកថតទេណាខ្ញុំជាអ្នកនឹកឃើញខ្ញុំជាអ្នកថតហាឡូមិនមែនខ្ញុំថាមិនជឿទៅលើឯងទេនៅក្នុងនេះរឿងបែបនេះគឺយើងត្រូវតែប្រយ័ត្នប្រយែងឲ្យមែនទែនទៅហ៎យើងសួរឯងទៅមើលរូបថតនេះក្រៅពីយើងពីរនាក់តើមានអ្នកណាគេដឹងទៀតសៀយេដឹងទីអ៊ីជាអ្នកប្រាប់គេគឺគេជាអ្នកប្រាប់សៀមានទៀតប៉ុន្តែនេះគ្រាន់តែលឺប៉ុណ្ណោះមិនទាន់ឃើញរូបថតរបស់ខ្ញុំហើយនេះបានតែមកសង្ស័យតែប៉ុណ្ណោះទេ
ចឹងទីនោះរឿងនេះណាកុំប្រាប់សៀវមានបើហ្វាងមីសួរដេញដោរឿងនេះយើងនិយាយថាធានប៉ាមិនមែនជំនួសអក្រក់ទេខ្ញុំណែលោកចិនហាត់អីលោកអ៊ំឲ្យខ្ញុំទៅកុហកប្រពន្ធខ្ញុំហឺមិនមែនឲ្យឯងទៅកុហកប្រពន្ធរបស់ឯងទេឯងគិតមើលមើលអ30ថ្ងៃជិតដល់ពេលទៅហើយនៅប្រអប់ទី3បើសិនជាពួកយើងមិនទាន់បើកទីនោះនៅក្នុងពេលនេះណារឿងដែលចាំបាច់បំផុតនោះគឺចិត្តមួយហើយនឹងថ្លើមមួយឯងគិតមើលមើលយើងស្វែងរកកំណត់យូរថ្ងៃណាស់មកហើយធានប៉ាងបានជួយពួកយើងអ្វីខ្លះទៅនៅក្នុងពេលនេះណាអត់ពីគេមិនបានទេត្រូវហើយធានប៉ាងជួយយើងបន្តិចមែនប៉ុន្តែដល់ទីចុងក្រោយគេបើជាបកខំយើងមួយម៉ាត់នោះក៏កាន់តែគួរខ្លាចទៀតណាហ៎ឲ្យតែយើងនៅគេមិនអាចធ្វើអ្វីបានទេលោកអំចិនថ្ងៃក្រោយលោកអំក៏មានប្រសាសន៍យ៉ាងនេះខ្ញុំមិនចង់បែកពីលោកអំទេងាលោកអំរូបថតថតពីថ្ងៃមុនមួយនេះគឺលោកអំមួយនេះគឺអរន្ទីលោកអំចិនលោកអ៊ំកុំពិបាកចិត្តអីខ្ញុំបញ្ជូនរូបថតឲ្យលោកអ៊ំគឺចង់ឲ្យលោកអ៊ំសប្បាយចិត្តលោកអ៊ំគិតមើលមើលអញ្ចឹងតែនោះអត់ម្ទេះនឹងនៅកណ្ដោះលោកអ៊ំជីនេះចិនប៉ាងយើងមានរឿងមួយចង់ពិភាក្សាជាមួយឯងតិចណាលោកលោកអ៊ំរកខ្ញុំប្រញាប់យ៉ាងនេះតែមានកិច្ចការដែរទៅហ្នឹងការទំនាក់ទំនងរវាងឯងជាមួយនឹងសៀងមានដល់កម្រិតណាហើយហ្នឹងលោកអ៊ំរកខ្ញុំប្រញាប់យ៉ាងនេះគឺចង់ដឹងអំពីរឿងរបស់ខ្ញុំទេតាមមែនទេហ្នឹងលោកអ៊ំពិតជាចង់ដឹងរឿងរបស់ខ្ញុំមែនទេកុំនិយាយលេងយើងនិយាយសាច់រឿងវិញទៅចង់និយាយពីរឿងស្អីគឺពួកយើងចំណិតនឹងគ្នាណាតើមានកំណត់អីផ្សេងទៀតទេហ្នឹងហើយកំណត់ស្អីគេទៅប្រហែលថ្ងៃទីនគឺនាងនឹងទៅតៃវ៉ាន់វិញហើយលិខិតសម្គាល់ខ្លួននេះគឺជារបស់អ៊ំហ៎ឬមួយក៏ជាចារកិច្ចតៃវ៉ាន់បានមកពីណាហ្នឹងអូបញ្ជាឲ្យមកខ្ញុំ
គ្រាន់តែមើលគឺដឹងថាខ្លាំងខ្លាយហើយឧបញ្ឈិនគឺចង់ប្រើវិធីបំបាយបំបាក់នៅក្នុងផ្ទៃក្នុងរបស់យើងណាអ្មេចក៏ឯងដឹងលោកអ៊ំគិតមើលមើលយើងតាមរកកំណត់គឺដល់ដំណាក់កាលចុងក្រោយទៅហើយឧបញ្ឈិនគឺគេប្រើវិធីចង់អូសទាញលោកអ៊ំជាមុនរួចហើយបំបាយបំបាក់ផ្ទៃក្នុងរបស់ពួកយើងតាមក្រោយធ្វើឲ្យពួកយើងមានការច្បុកច្បល់ពួកគេនឹងទទួលផលតាមក្រោយមើលចុះធ្វើដូចជាពិតមែនតើអញ្ចឹងណាឯងនេះជាមនុស្សជាមានរយៈពេលយូរហើយឯងពិតជាអត់យល់អំពីប្រវត្តិរបស់នាងមែនទេលោកអ៊ំចង់និយាយពីរឿងស្អីគ្នាហ្នឹងឯងកុំកុហកយើងណាចង់មកមានកុហកទេលោកអ៊ំខ្ញុំជឿជាក់លើស៊ីមីនឯងជឿជាក់លើស៊ីមីនកន្លងមកឯងក៏ធ្លាប់សង្ស័យទៅលើនាងដែរតើមែនដែរទេនៅពេលដែលនៅលើកប៉ាល់ឯងគឺជាអ្នកនិយាយថាពួកយើងគ្មានអ្នកណាដឹងថាប្រវត្តិរបស់នាងគឺជាអ្វីនោះទេរឿងអ្វីគឺនាងគឺជាអ្នកនិយាយលោកអ៊ំយល់ថារឿងនេះបានន័យថាមិនទេគេជាមនុស្សជាការជាប៉ាគុតមួយនាងគឺប្រហែលជាមិនមែនជាចៅស្រីរបស់ស៊ីជុនហើយគឺសៀវកៅក៏មិនមែនជាសិស្សរបស់លោកអាចារ្យកៅដែរគេទាំងពីរនាក់គឺសហការគ្នាយកប្រអប់ទៅបាត់ហើយចំណែកពួកយើងគឺជាមនុស្សល្ងងចាញ់បោកគេដោយគិតតែពីខ្លួនឯងហើយនេះគឺរឿងកាលពីមុនយូរណាស់មកហើយតើមិនតាន់បានមួយខែទេដល់មកសាក់ខ្ញុំនិយាយសិនទៅមនុស្សមិនដូចគ្នាមានខ្លាំងនៅជាមួយនឹងគ្នាមួយជីវិតហើយក៏មិនបានយល់ចិត្តគ្នាដែរតើមានខ្លះគឺគ្រាន់តែក្លែងមើលពីបីដងទៅគឺនិយាយពីបីម៉ាត់ទៅគឺចំណាយពីបីថ្ងៃគឺយល់ចិត្តគ្នាទៅវិញទៅមកបាត់ទៅហើយនោះគឺបានន័យថាឯងជាមួយនឹងសៀមមានយល់ចិត្តគ្នាទៅវិញទៅមកហើយតើមែនទេហ៎ជាមួយនឹងលោកអ៊ំជាមួយលោកបងឡសៀមមានគឺពិតជាមានការយល់ចិត្តគ្នាទៅវិញទៅមកមែនហ្នឹងណាមិនពិតទេដឹងអាយយេតមើលតារឿងនេះគិតយ៉ាងម៉េចពូនាងសូនាងតមើលចាំមើលនាងនិយាយថាម៉េចអញ្ចឹងក៏បានដែរខ្ញុំបានគិតរួចទៅហើយរឿងនេះកុំអាចប្រាប់អាឡោម្នាក់នេះគេឆេវឆាវខ្លាំងណាស់នៅពេលដែលយើងស៊ើបសួរច្បាស់លាស់ហើយសឹមនិយាយប្រាប់គេចុះយកស្មាននេះឲ្យកុំទៅសួរអីស្អែកឡើងខ្ញុំរកពេលទៅសួរដល់សៀមមានតាមការពិតគ្មានអីធំដុំទេកុំបារម្ភពេកណាហ៎មួយនេះឡោមយកទៅវិញទៅនេះញ៉ាំផ្លែឈើទៅស្អែកគឺជាថ្ងៃចុងក្រោយរឿងអីថ្ងៃចុងក្រោយស្វែងរកសុបិនសុបិនម៉ាក់ខ្ញុំទៅវិញបងបងមានរឿងអីហ្នឹងបងមានការចង់និយាយជាមួយអូនចង់មកសម្រាប់មានរឿងអីមានរឿងខ្លះបងចង់ប្រាប់អូនណាលោកជិនមិនឲ្យបងនិយាយទេប៉ុន្តែបងតែនិយាយគួរតែប្រាប់អូនរឿងអីទៅបងនិយាយថាម៉េចហ្នឹងធានប៉ាងជាមនុស្សរបស់អ្នកម៉ាក់ស្អាតត្រូវហើយបងក៏មិននឹកស្មានដែរម្នាក់នេះមានគំនិតដូចជាសត្វអេរីឆានពេលធម្មតាមើលទៅគួរឲ្យស្អប់ក៏ពិតមែនតែមិនអាក្រក់ពេកទេ
តែមនុស្សស្មានថាគេជាមនុស្សអាក្រក់មែនហ្នឹងរឿងនេះបងមានប្រាប់ស្អីមានហើយណែអត់ទាន់ប្រាប់ទេប្រសើរណាស់រឿងនេះក៏អត់ប្រាប់មានអីហេមអូនខ្លាចធ្វើឲ្យខកការរកកំណប់ខ្ញុំមិនតែខ្វល់ពីកំណប់អីទេខ្ញុំបារម្ភនឹងសេមីនបាសនជានាងដឹងហើយថាធានប៉ាំងជាមួយអ្នកម៉ាស្អាតជាបាក់ពុតតមួយតែដល់ពេលនោះនាងឈឺចាប់ប៉ុណ្ណាទេប្រាប់បងអាហើយណាកុំមកច្រានពេកលាក់បានប៉ុណ្ណាលាក់ប៉ុណ្ណឹងទេស្ដាប់បានទេបងស្ដាប់តាមអូនចុះណែមើលមើលយ៉ាងម៉េចសាក់លោមើលនៅធានប៉ាំងអាខ្ញុំស្ទើរតែព្រៃហើយណាយ៉ាងម៉េចឯងមកវិញជប់ជ្រៅណាស់ឯងមកពីណាអត់ទេទេខ្ញុំចេះតែសួរទេខ្ញុំទៅផ្ទះលោកអ៊ំសុខសប្បាយទេអូសុខសប្បាយក្រោយពីថ្ងៃស្អែកខ្ញុំទៅមើលគាត់មានតែប៉ុណ្្នឹងទេអើរកមើលមើលអមីនេះអូមីនហេមើលអត់មានសរសេរអីទេមិនមែនអត់មានទេគឺមើលវាមិនឃើញនឹងណាហេតុអីលោកតាឲ្យក្ដាស់មួយសន្លឹកអត់អសមកពួកយើងអូខ្ញុំដឹងហើយនោះដូចជារបៀបមើលឬក៏អញ្ចេះប្រើទឹកអង្គឬឈាមមន់ស្រាជាដើមស្រោចពីលើប្រកាសជាមើលឃើញហើយមិនចាំបាច់ទេបើតាមការស្មានកាលនោះលោកតារបស់នាងគឺចេញដំណើរប្រញាប់ពេកហើយក៏មិនស្មានថាយូរណាស់មកហើយគឺមិនទាន់ត្រឡប់មកវិញហើយគាត់ចង់មកវិញឲ្យឆាប់ម្ល៉េះហើយក៏មិនចាំបាច់ធ្វើអ្វីច្រើនមើលតាមกระดาษនេះกระดาษនេះប្រហែលជាហើពណ៌អត់ទៅហើយណាអូគិតយ៉ាងម៉េចទេចាំសាប់មើលសិនឥឡូវនេះមានមន្ទីរថែរក្សាឯកសារហើយនឹងសារមន្ទីរជាច្រើនគឺតែងតែថែរក្សាឯកសារនិងសិភើជាដើមគឺមានតែទឹកថ្នាំกระดาษហើយនឹងជក់នៃប្រទេសចិនសរសេរទៅហើយគឺមិនហើពណ៌ហើយម្យ៉ាងទៀតនោះគឺមានការបោះពុម្ពមួយចំនួនហើយក៏ជាការហៅពណ៌ដែរនៅក្នុងសម័យកាលនោះគឺប្រើទឹកថ្នាំខ្មៅគូកំនូឬក៏សរសេរអក្សរទុកបានយូរឆ្នាំប្រហែលជាហៅពណ៌អឺលោកជិនណាកុំនិយាយវែងឆ្ងាយពេកលោកជិនអ្នកស្រាវជ្រាវខាងនឹងធ្វើយ៉ាងណាដឹងថាกระดาษនេះនិយាយពីរឿងអ្វីទៅអញ្ចេះចុះណាដោះស្រាយបញ្ហាទាំងនេះគឺត្រូវតែពឹងទៅលើអ្នកឯកទេសឥឡូវនេះខ្ញុំទៅរំមិត្តរបស់ខ្ញុំដើម្បីឲ្យគេជួយខ្ញុំណែពេញញ៉ាប់តិចទៅណាលោកអ៊ំជិនណាលោកអ៊ំជិនរូបថតដែលយើង
្វាយរកកំណប់នោះនៅកន្លែងណាទៅណាខ្ញុំត្រូវការបញ្ចូលក្នុងអ៊ីនធឺណិតទៀតផងណានៅក្នុងបន្ទប់ទៅរកខ្លួនឯងទៅខ្ញុំចង់បញ្ចូលកុំព្យូទ័រខ្ញុំស្ដាប់ទូរស័ព្ទតិចសិនណាសំទោសអូយដូចជាអត់កំបាំងពីរហើយបានអោះបានខ្ញុំតើឡើយនេះអឺខ្ញុំទៅផ្ទះមិត្តភ្លេចណាលោកអំផានមានការអីខ្ញុំទៅជាមួយបងដែរបានកបងឡោះលាសិនហើយទៅចុះទៅផ្ទះទៅរកអ្នកម៉ាក់គេដឹងហីធានប៉ាងអោះធានប៉ាងឯងមកវិញហើយឯងតើមានរិស័យកាលហ្នឹងឯងក្បាលរបស់គាត់យ៉ាងម៉េចហើយប៉ារបស់ឯងដួលធ្វើឲ្យបែកក្បាលទៅមន្ទីរពេទ្យដេប្រមាណថ្ងៃហើយតែគ្មានអ្វីធំដុំទេកុំបារម្ភអីមិនអីទេម៉ោះម៉ោះម៉ោះហូបឆ្នាំទៅហូបឆ្នាំទៅលប៉ាណែហូបទៅលប៉ាមកហូបទៅម៉ោះម៉ោះម៉ោះពួកឯងអង្គុយលេងសិនចុះខ្ញុំជូនគាត់ទៅសម្រាកសិនបងចូលក្នុងសម្រាកទេអូរំមក្នុងសម្រាកទេមិនមែនคล้ายคล้ายទេមិនមែនคล้ายคล้ายទេរំមកនេះមិនមែនคล้ายคล้ายទេធានប៉ាបងមិនអីទេមិនអីទេតាមពិនខ្ញុំមិនអីទេទំទំមិនខ្លែងខ្លាយលេខឆ្នាំទៅមិនមែនខ្លែងខ្លាយទេមិនមែនខ្លែងខ្លាយទេមិនមែនលេខឆ្នាំទៅមិនមែនខ្លែងខ្លាយទេជារបស់ពិតអូណែជារបស់សុតជារបស់សុតលេខទៅលេខទៅមិនមែនខ្លែងខ្លាយទេជារបស់សុតជារបស់សុតជិនប៉ាងធានប៉ាងជួយផងតាធានប៉ាធានប៉ាលប៉ាលប៉ាលប៉ាធំចំខ្លាញ់ខ្លាយមិនមែនខ្លាញ់ខ្លាយវាជារបស់សុតជារបស់សុតទេជារបស់សុតលប៉ាលប៉ាលប៉ាមិនមែនខ្លាញ់ខ្លាយទេជារបស់សុតទេតើជារបស់សុតជារបស់សុតជារបស់សុតលោកអំផានលោកអំផានសូហ្វិន
ចាសូហ្វិននៅមកវិញហើយចាការងារថ្ងៃនេះហត់ទេមិនហត់ទេអលោកនៅទីនេះចាំខ្ញុំមកផ្ទះមែនទីមែនហើយកំពុងតែចាំនាងអញ្ចឹងបាទអម៉ាម៉ាពួកយើងទៅផ្ទះវិញបាទប្រចាំប្រចាំនេះពួកយើងចូលផ្ទះពួកយើងចូលផ្ទះម៉ាអង្គុយចុះទៅគិនប៉ាងឯងចង់ក្បត់យើងហ៎នេះស្អីគេនឹងវិញសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត